ក្រុងកុំនៅណាអញ្ចឹងមានគៀងនៅខាងណាវិញនៅខេត្តណាដូចជាខានមកចូលសរសេរយូហើយហៅអ៊ំទៀតនោះទៀតអត់តន់មានសំណួរណឡើយខ្ញុំមើលមួយទៀតណាថ្ងៃនេះបងប្អូនដូចជាក្រសំណួរណានាមធីតាមានធីតាបានអញ្ជើញមកទេនៅវាប្រដប្រដានៅតកែវយើងចូលយកគាត់បាត់ហើយចាយើងមិនបានរៀបចំទុកជាមុនថាមានអ្នកណាមកជាមួយពួកយើងណាព្រមិញទៅចាញ់ពីទីរួមខេត្តដែរតទៀតសិនតើអង្គការសហប្រជាជាតិជាអ្វីបង្កើតដើម្បីអ្វីហេតុអ្វីបានជាប្រទេសជាច្រើនជាសមាជិកតើជាអង្គការធំប៉ុណ្ណាសំណួររបស់បងស្វែងរកមិត្តស្នេហាជាតិបងស្វែងរកមិត្តស្នេហាជាតិបងចូលទៅក្នុងវេបសាយមួយឈ្មោះថា un.org ណាបើបងមិនចេះអានអីបងអាចចូល Google Translate ចេញទៅគេមានបកប្រែឲ្យទៀតណាបងអើយបងខ្ញុំជិះហួសផ្លូវឈប់ទៅមើលសិនខ្ញុំជិះហួសផ្លូវបាទបងប្អូននៅពេលដែលបងប្អូនសួរថាតើ UN នឹងជានរណាចឹងចម្លើយរបស់ខ្ញុំខ្ញុំស្នើសុំឲ្យបងប្អូនដែលជាម្ចាស់សំណួរគឺព្យាយាមជួយបន្តិចមកគឺចូលទៅរកវេបសាយអង្គការសហប្រជាជាតិដែលដាក់ថា UN.org ណាចូលទៅក្នុងវេបសាយហ្នឹងហើយបន្តមកនឹងស្គាល់ UN ហ្នឹងជានរណាមកពីណាណានេះជាសំណើទី1តែខ្ញុំសូមជូនចម្លើយខ្លីពីព្រោះខ្ញុំអត់ចង់ឆ្លើយសំណួរដែលបងប្អូនហ្នឹងជឿស្រូនអត់ចង់ឲ្យជឿស្រូនទេចង់ឲ្យជឿឯកសារចង់ឲ្យជឿច្បាប់ណាបងប្អូននេះក្បួនឆ្លើយកុំអាងអីស្រូនថាស្រូនថាអដែងណែស្រូនថាអត់ខ្ញុំថាទេប្រៃទេដល់ Zoom មិនច្បាស់ថាសុភីអត់យល់ពាក្យរបៀបថតអញ្ចឹងបងប្អូន1ស្ថាប័នអង្គការសហប្រជាជាតិត្រូវបានបង្កើតដើម្បីបញ្ចប់សង្គ្រាមលោកលើកទី2ហើយធានាថានឹងមិនមានសង្គ្រាមលោកលើកទី3ណាអញ្ចឹងស្ថាប័នអង្គការសហប្រជាជាតិគឺជាស្ថាប័នដែលត្រូវបានបង្កើតឡើងដើម្បីបញ្ចប់សង្គ្រាមលោកលើកទី2ធានាមិនឲ្យកើតសង្គ្រាមលោកលើកទី3ឬក៏មិនឲ្យមានសង្គ្រាមសកលកើតឡើងសារជាថ្មីឯអង្គការសហជាតិកើតជាផ្លូវការបន្ទាប់ពីធម្មនុញ្ញសហប្រជាជាតិត្រូវបានប្រកាសនៅថ្ងៃទី24តុលានៅកម្ពុជា23តុលាអង្គការសហប្រជាជាតិត្រូវបានបង្កើតដោយធម្មនុញ្ញសហប្រជាជាតិត្រូវបានប្រកាសនៅថ្ងៃទី24តុលាតែមាន91ទេបងប្អូនគឺ45ចាប់សង្គ្រាមលោកលើកទី2អង្គការសហប្រជាជាតិបានប្រកាសធម្មនុញ្ញហៅថាច្បាប់កំពូលរបស់ខ្លួនដើម្បីបញ្ចប់សង្គ្រាមលោកលើកទី2ធានាមិនឲ្យកើតសង្គ្រាមលោកលើកទី3ដូច្នេះគឺខ្លួនត្រូវបានប្រកាសច្បាប់កម្ពុជារបស់ខ្លួនហៅថាធម្មនុញ្ញអង្គការសហប្រជាជាតិចម្លើយទី3ខេត្តអីបានជាមានសមាជិកចូលរួមព្រោះប្រទេសទាំងអស់នោះគឺអត់ចង់កើតសង្គ្រាមលោកលើកទី3បេសកកម្មរបស់អង្គការសហប្រជាជាតិគឺបញ្ចប់សង្គ្រាមលោកលើកទី2ធានាមិនឲ្យកើតសង្គ្រាមលោកលើកទី3អញ្ចឹងវាធ្វើឲ្យឱកាសនៅក្នុងការធានាការពារ
ដល់សន្តិសុខសន្តិភាពលើពិភពលោកណាចាប់បានហើយណានេះគឺជាហេតុផលដែលធ្វើឲ្យមានប្រទេសនីមួយៗខំប្រឹងចុះរហូតដល់បច្ចុប្បន្ននេះគឺមាន193ប្រទេសហើយដែលជាសមាជិកអង្គការសហប្រជាជាតិណាបងប្អូនណាទេតែបងសាមកាព្រីដូចជាហួរទៅសិនមើលសាលាធម្មសិក្សាកណ្ដោលទៅសិនអរិអត់មកផ្លូវមួយទៀតតាមផ្លូវមួយទៀតនោះវាពិបាកហើយវាមានស្អីគេពិបាកបោះបាទបោះឆានតែវត្តសង្គមតរវត្តគង់ដល់នេះអញ្ចឹងដែលធ្វើឲ្យមានសមាជិកនឹងដោយសារតែសមាជិកទាំងអស់នឹងគឺគ្រប់គ្រងដល់សន្តិសុខសន្តិភាពលើពិភពលោកហើយនៅពេលដែលប្រទេសណាដែលជាសមាជិកអង្គការសហជីវជាតិគឺប្រទេសនោះនឹងទទួលបានការការពារទទួលបានសន្តិសុខសន្តិភាពទទួលបាននៅការផ្ដល់ជំនួយនានាដូចជាប្រទេសខ្លាំងនៅក្នុងចំណោមសមាជិក193ប្រទេសនោះប្រទេសដែលអ្នកមានជួយប្រទេសអ្នកក្រអីគេប្រទេសអ្នកខ្លាំងជួយប្រទេសអ្នកខ្សោយគេអញ្ចឹង UN នេះអង្គការសហជីវជាតិនេះមានលក្ខណៈពិសេសអញ្ចឹងសរុបអញ្ជើញបន្តខ្ញុំឆ្លើយសំណួររបស់បងម៉ាក់កំឡាំងមួយដែលបងគាត់បានសួរថាតើមានវិធីសាសនាអាចឲ្យអញ្ញាធម៌ងាកមករកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីខ្ញុំគិតថាខ្ញុំឆ្លើយតែមួយសំណួរទេព្រោះអ្វីដែលពួកយើងធ្វើរាល់ថ្ងៃទាក់ទងនឹងការអប់រំសព្វសាយបណ្ដោះបណ្ដាលការដែលពួកយើងខំផ្សព្វផ្សាយជារឿយៗនោះហើយគឺជាការដែលធ្វើឲ្យមន្ត្រីខ្មែរអ្នកដែលអត់ទាន់ចេះដឹងយល់គឺគាត់បានចាប់ផ្ដើមជ្រួតជ្រាបពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដោយពួកយើងពីដែលអត់ទាន់ចេះកិច្ចព្រមព្រៀងនៅពេលដែលពួកយើងមានការផ្សាយទៅវាទៅជាធ្វើឲ្យបងប្អូនចាប់ផ្ដើមយល់ចាប់ផ្ដើមចែករំលែកចាប់ផ្ដើមបន្តផ្សព្វផ្សាយណាហ្នឹងគឺជាយុទ្ធសាស្ត្រទី1ដែលពួកយើងតែងធ្វើរាល់ថ្ងៃហើយគាត់បានរំលឹកបញ្ជាក់នៅសំណួររបស់បងម៉ាក់កំឡាំងទី2ជាចំណុចយុទ្ធសាស្ត្រគឺពីខាងរដ្ឋាភិបាលគឺមានក្រដាសប្រាក់30,000រៀលណាបងប្អូនក្រដាសប្រាក់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអញ្ចឹងបងប្អូនគ្រាន់តែយកក្រដាសកិច្ចព្រមព្រៀងហ្នឹងយើងយកមកប្រើដើម្បីជាការនិយាយជាមួយនឹងមន្ត្រីរដ្ឋាភិបាលថ្នាក់ភូមិថ្នាក់ឃុំគឺងាយស្រួលនិងមានប្រសិទ្ធភាពដោយសារតែទី1ក្រដាសប្រាក់30,000នេះគឺមន្ត្រីហើយនឹងខ្មែរជាទូទៅស្គាល់ថាគឺជាក្រដាសប្រាក់របស់ខ្មែរណាជាជាងយើងលើកបង្ហាញឯកសារកិច្ចព្រមព្រៀងគាត់អាចបកកាយថាមិនដឹងមកពីណាឯកសារនឹងស្របច្បាប់អត់ឡាក់ប៉ុន្តែបើយើងលើកក្រដាសប្រាក់30,000រៀលក្រដាសប្រាក់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីធ្វើយើងអាចជជែកជាមួយមន្ត្រីភូមិមន្ត្រីឃុំនៅថ្នាក់មូលដ្ឋានរបស់នៅភូមិរបស់ពួកយើងបានហើយវាស្និទ្ធស្នាលជាជាងយើងលើកឯកសារកិច្ចព្រមព្រៀងបើគាត់មានការប្រឆាំងឧទាហរណ៍អ្នកដែរគាត់មិនចង់ឲ្យរៀនកិច្ចព្រមព្រៀងដោយហេតុផល1 2 3 4យើងលើកក្រដាសប្រាក់កិច្ចព្រមព្រៀងនិយាយជាមួយគាត់អញ្ចឹងខ្ញុំគិតថានេះគឺជាវិធីសាស្ត្រដែលទាមទារបងប្អូនជំនួយភាសាប្រើភាសានិងពាក្យរបស់ពួកយើងប្រកបដោយសិលសមាធិបញ្ញាប្រើប្រាស់ក្រដាសប្រាក់30,000រៀលយកទៅធ្វើការនិយាយជាមួយនឹងអាជ្ញាធរ
ថ្នាក់ភូមិឃុំរបស់ពួកយើងនឹងចែករំលែកកន្លឹះនេះប៉ុណ្ណឹងពីធំធំបងប្អូនអញ្ចឹងខ្ញុំក៏ថាពួកយើងក៏អាចនឹងបញ្ចប់មុនកន្លះម៉ោងណាសុភាព្រោះតែពួកយើងត្រូវបន្តមករកផ្ទះចំនួនភាសានៅទីនេះទៀតពួកយើងនឹងជួបគ្នានៅថ្ងៃស្អែកពោលថ្ងៃនេះខ្ញុំនិយាយថ្ងៃហើយទុកកម្លាំងខ្លះអញ្ចឹងថ្ងៃនេះក៏បានផ្សាយផ្ទាល់ច្រើនជូនបងប្អូនអ្នកដែលមើលតាម Facebook នោះបងប្អូនពួកយើងមានវាបណ្ដំដាលហើយក៏ផ្សាយតាំងពីម៉ោង8ជាង1ម៉ោងទៀតណារហូតទៅដល់ម៉ោង2ឯណោះអញ្ចឹងក៏ច្រើនល្មមដែរសម្រាប់បងប្អូនរៀនហើយស្ដាប់កັບផ្សាយនឹងឡើងវិញក៏បានមានចំណុចណាដែរបងប្អូនគិតថាជាចំណេះដែលបងប្អូនយល់ជាប្រយោជន៍ស្របនឹងគំនិតនឹងដែរបងប្អូនអាចកាត់តនៅវីដេអូនឹងហើយបង្ហោះឬមួយឬចំណុចមួយទៀតបងប្អូនអាចធ្វើជាវីដេអូខ្លួនឯងបានន័យថាយកគំនិតនឹងហើយធ្វើខ្លួនឯងដើម្បីបងប្អូនបានចូលរួមចំណែកក្នុងការផ្សព្វផ្សាយអញ្ចឹងពួកយើងមានប្រព័ន្ធនេះនឹងជួបគ្នានៅថ្ងៃស្អែកបន្តទៀតណាសូមក្រាបថ្វាយបង្គំលាសូមជម្រាបលា